ទៀតណាកបនេះវាយកមាក់ស្ទួយស្ទួយតោះអញ្ញាគាត់នឹងស្ទួយហើយដាក់ដាក់ហ្នឹងអត់បានបានស្ទួយហើយហ៎ស្អីទៀតស្ទួយអញ្ញាស្ទួយអាប់សេសិនកូនស្ទួយអាប់សេស្ទួយអាប់សេសិនអានោះដាក់វិធីចាអត់ចាំវិបិទមាត់វិញសិនដាក់ចាំមកបិទមាត់ទេបិទមាត់ទេញ៉ាបិទដាក់អីចាំពេលវាបិទមាត់ចាំលើលើបិទមាត់បាទអត់ហាប់បាទលើលើបិទបាទបិទមាត់បាទដាក់លើលើដាក់លើដាក់នេះតាតាតាដាក់មកដាក់មកលោកអង្គុយទីទៅទៅវិញមកចឹងហ៎ស្ទូចលើកមួយលើកទៅបាទហួយយកស្ទូចអត់បានដល់តែបាត់បាន